ួនហ្នឹងគេហៅគាត់ហៅទៅដែរមេទៅត្រឹងត្រៃតែខ្ញុំអត់ឲ្យទៅគាត់ឈឺចង្កេះណាគាត់ឈឺមែនតើណាតែគាត់នៅតស៊ូទៅទៀតណាគាត់ឆ្លាញ់ការងារគាត់ខ្ញុំថាមានប្រហែលហូបប៉ុណ្្នឹងឪពុកទាត្រៃខក៏រួចដែរពីអ្នកប្តីប្រពន្ធទឹកមើលឲ្យទៅហ្នឹងអត់ចង់ប្រាប់ខ្ញុំទេខ្ញុំអត់ដឹងទៀតណាទៅហ្នឹងគាត់ថាទៅប្រជុំមានទៅប្រជុំណាគាត់មានប្រជុំណាគាត់ពួកខ្ញុំទៅហោះចាទៅហោះហ្នឹងគាត់មានប្រាប់ខ្ញុំណាខ្ញុំដឹងពីគេមកពេលធ្លាក់ហ្នឹងបងឯងគាត់មើលតែគាត់ថាបងប្រជុំចប់ម៉ោង4ម៉ោង5ម៉ោងឲ្យយកកូនគាត់ភូតខ្ញុំអញ្ចឹងនៅពេលដែលតាក់តងចុងក្រោយក្នុងកំឡុងម៉ោងពេលល្ងាចអត់ទេពេលគាត់ពេលប្រឡំឡាវគាត់ថាគាត់ភូតខ្ញុំគាត់ថាទៅប្រជុំអត់ដល់គាត់ទៅប្រជុំបាយច័ន្ទបាយអីដល់ល្ងាចមកចាហើយដល់ទៅពេលហើយដល់ពេលគាត់ធ្លាក់ហ្នឹងបានគេប្រាប់មាត់ភ័ក្រប្រាប់ថាមកអង្គមិនដល់ហ្នឹងគាត់ចាញ់ទៅហោះពេលសកកម្មហ្នឹងខ្ញុំថាអត់ឲ្យទៅទេសុំមេទៅណាបងណាសុំមេមេគាត់ខ្វះទេថាយើងឈឺមេគាត់ឲ្យហើយបងឯងគាត់មើលបងពួកបងគាត់បានភូតខ្ញុំខ្ញុំមិនឲ្យទៅទេបងលោកមុនខ្ញុំមិនឲ្យទៅពីសាគាត់ឈឺបែមិនថាអត់ឲ្យទៅខ្ជិលអីឈឺមែនឈឺណាស់ហើយដល់ហើយនៅតែខំប្រឹងទៅទៀតអញ្ចឹងមុននឹងបងប្រុសទៅហ្នឹងគាត់មានជំងឺអីខ្លះបងឈឺចង្កេះគាត់ឈឺចង្កេះហើយគាត់ហត់ហត់គាត់ឈឺខ្លួនគាត់ឈឺម្ចាំហត់ហត់ហើយឈឺចង្កេះខ្លាំងដាក់រួចទេកាលពីខែមុនខ្ញុំនិយាយថាបងអើយមកអាចថែសុខភាពទៅមិនបាច់ប្រាប់មេដាក់ត្រែទៅគាត់ថាអត់ប្រាប់តោះត្រែនេះខ្ញុំមិនតាន់អង្គយីណាបងដល់លើបងអាចឈប់ហោះទៅបងអាចឈឺបងអាចសន្យាមកខ្ញុំថាថែកូនថែប្រពន្ធហើយយើងអត់ម៉ែឲ្យដូចគ្នាបងកុំឲ្យកូនយើងអត់ម៉ែអើកាល3 4ខែមុននិយាយអញ្ចឹងបងបងយល់ថាអញ្ចឹងហើយយើងខំប្រឹងថែខ្លួនឲ្យរួចហើយចាំកូនណាកុំឲ្យយើងអត់ម៉ែឲ្យហើយកុំឲ្យកូនយើងអត់ម៉ែឲ្យទៀតណាខ្ញុំនិយាយមួយប្តីអញ្ចឹងប្តីក៏គាត់សន្យាមួយខ្ញុំអញ្ចឹងដែរគាត់ថាអញ្ចឹងគាត់ថាជប់ហោះជប់អីអូនគាត់ថាអញ្ចឹងហើយនៅពេលដែលគាត់ទៅធ្វើការបងប្រុសបានប្រាក់ខែលុយអីឲ្យបងទាំងអស់ចាឲ្យខ្ញុំអត់ដែរទុកខ្លួនឯងទេហើយមិនដែរទៅកុហកប្រពន្ធកុហកអីទេកុហកតាទៅធ្វើការទេគាត់ឆ្លោតណាអ្នកណាក៏ដឹងណាក្នុងបទីអីអីក៏អស់មិនថាអ្នកចិត្តខាងគាត់ឆ្លោតណាប្តីខ្ញុំគេស្រឡាញ់រាប់អានគ្រប់គ្នាចាគាត់ឆ្លោតណាគាត់ធ្លាប់ខ្ញុំលោកមុនទៅធ្លាប់ហៅទៅភាសាមេគាត់ហៅទៅដល់ហើយខ្ញុំមិនឲ្យទៅគាត់ឈឺមែនឈឺមែនតែលើកនេះហ่าបើគាត់ប្រាប់ខ្ញុំក៏ខ្ញុំមិនឲ្យទៅដែរតែគាត់ពូតខ្ញុំតែប្រាប់ខ្ញុំគាត់អត់ខ្ញុំមិនឲ្យទៅបងណាហើយគាត់ស្រឡាញ់ការងារគាត់ណាតែស្រឡាញ់ទៅណាគាត់ឈឺសុំមេទៅសុំមេគាត់ឲ្យគាត់ខឹងទេបបាក់ចិត្តចង់ងាប់ហើយណាមកឯងគាត់មើលនឹកគាត់ថាខ្ញុំវាមិនទទួលអាចទទួលបានណាវាមកផ្លែតឲ្យកូនវាទូចទូចពេកបើកូនធំធំអត់ខឹងទេណាវាទូចទូចពេកក្រុមមន្ត្រីជាន់ខ្ពស់យោធាកម្ពុជាបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាឧត្តមភិកចៈដែលបានធ្លាក់បាត់កាលពី17ថ្ងៃមុនត្រូវបានរកឃើញហើយឯកឧត្តមឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានប្រាប់អប្សរាទូណៃថាកងកម្លាំងចម្រុះបានទៅដល់ឧត្តមភិកចៈអាស៊ិត9ដែលបានធ្លាក់នៅត្រង់ចំណុចភ្នំយ៉ាវយ៉ៃឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ហើយរហូតមកទល់នឹងរសៀលថ្ងៃច័ន្ទនេះនាយឧត្តមសេនីយ៍អត់សារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទបានប្រាប់អប្សរាទូណៃថានៅម៉ោងប្រហែលជា5ល្ងាចថ្ងៃច័ន្ទដដែលនេះក្រុមប្រតិបត្តិការអ្នករោគរោគបានប្រទះឃើញសាកសពលោកខេងឆៃយុទ្ធជាអាកាសយានិកដែលបានបាត់ខ្លួនជាមួយនឹងឧត្តមភិកចៈខណៈដែលលោកសុនផ្លាជាប្រធានក្រុមដែលបានរួមដំណើរនៅក្នុងឧត្តមភិកចៈក្រុមប្រតិបត្តិការកំពុងតែបន្តស្វែងរករូបភាពវីដេអូដែលប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករាយការណ៍បង្ហាញពីរូបភាពឧត្តមភិកចៈធ្លាក់នោះកំពុងស្ថិតនៅក្នុងព្រៃដ៏ក្រាស់ហើយគេអាចមើលយន្តហោះឃើញក្នុងករណីដែលស្ថិតនៅចំចំណុចពីលើតែប៉ុណ្ណោះ
គ្មានស្លាកស្នាមដែលជន់ហោះបុកបំបាក់ដើមឈើមុននឹងធ្លាក់ដល់ដីនោះទេឧទ្ធម្ភាគចៈ Z9 ផលិតនៅប្រទេសចិនបានធ្លាក់បាត់ខ្លួនពីរ៉ាដាកាលពីថ្ងៃទី12ខែកក្កដាក្នុងពេលកំពុងហ្វឹកហាត់ហោះហើរពីលើតំបន់ជួរភ្នំក្រវ៉ាញ់ចន្លោះខេត្តពោធិ៍សាត់និងខេត្តកោះកុងការធ្លាក់ឧទ្ធម្ភាគចៈដែលមន្ត្រីផ្លូវការលើកឡើងថាដោយសារតែបញ្ហាអាកាសធាតុប្រធានក្រុមបើកបរនិងអាកាសយានិកម្នាក់បានបាត់ខ្លួនកងយោធាចម្រុះជាង 1,000 នាក់ត្រូវបានដាក់ពង្រាយដើម្បីតាមស្វែងរកជនរងគ្រោះនៅឧទ្ធម្ភាគចៈនេះក៏ប៉ុន្តែភ្លៀងធ្លាក់ជាបន្តបន្ទាប់បានរារាំងដំណើររករោគនិងការបញ្ជូនស្បៀងដល់កងសង្គ្រោះនិងធ្វើឲ្យការស្វែងរកជនរងគ្រោះនៅឧទ្ធម្ភាគចៈនេះពេលកន្លងមកបានអូសបន្លាយរហូតដល់ថ្ងៃទី29ខែកក្កដានេះកម្ពុជាបានទិញឧទ្ធម្ភាគចៈយោធា Z9 ចំនួន12គ្រឿងពីប្រទេសចិនកាលពីឆ្នាំ2013ឧទ្ធម្ភាគចៈធុនដដែលនេះមួយគ្រឿងបានផ្ទុះក្នុងអំឡុងពេលហ្វឹកហាត់នៅភូមិខាងត្បូងទីក្រុងភ្នំពេញនៅឆ្នាំ2014មនុស្សចំនួន4នាក់បានស្លាប់ក្នុងគ្រោះថ្នាក់